Còn tôi đã chia sẻ với chị chân dân từng mơ bộ đồng minh đạch đoàn lại chạy tương tư nâng cái đây bà rắm vì một trái chùm đến bẹp bọn từ lưu cả kênh bảo vánh phân phê rồi bà cục mà ta mà rạch bảo bọn tôi đã sắp đầy tùm nợp. Một trái chọn của bố rì rô thạp bị bà Campuchia có bạn ông Piêu nêu tình tâm nâng cao ông Piêu nó hơi có tiêm ti ao cực phía khi bẹp bọn đang xa thiên hạ chân đang ở nạp chiều ba rồi bà cục má. À nhà thôi nâng sân cung dì vớt cứ chăm bạch trâu tay thôi ca rùm khi nha tục sát nâng ca bia cụ má bì ca rùm lô bằng biển và tam bảo bón internet khả nạ cụ má mùi chùm đuôn gồm bông tay pra nơi tu được sắp đây trả lạc vầy lô chùm tiêu nhẹp sụp hiếp ạ kệ lê khá tì ca nây ạ kệ lê khá tì ca là than krom prak xa chết Campuchia đam bây cụ má và lực lượng này không vẹn bằng đồng bản áo sau đây bị cả trả lời top cả kênh bảo vãnh phát phát lực của máy tam bảo bọn internet đây là thuốc là ứng nơi khai xìm riếp này thằng ngày bảo bị cả đàm xa mình lưu chùm tiêu ở cái lý khá tình cá có ba là bằng to tiết đại thái chùm bùa là bách có lần ông bơ này ca rộng đồ bằng pin phát phát bảo chùm là mới căn tại miền phía smoke smart nhưng căn tái à cọ tới để tiêm tiêu ở cục phía khi bẹp bọn chạm bạch trời tại rùm khí đọc sài កុមាររងគ្រោះពីការផ្កេងប្រវាញ់ផ្លូវភេទបានបន្សល់នៅផលប៉ះពាល់ធ្ងន់ធ្ងរទាំងផ្លូវកាយនិងផ្លូវចិត្តលោកជំទាវថាកុមាររងគ្រោះទាំងនោះភាគច្រើនគឺមានអារម្មណ៍ពិបាកក្នុងការទុកចិត្តអ្នកដទៃអស់សង្ឃឹមបាក់ទឹកចិត្តឯកាច្របូកច្របល់ខកចិត្តស្ដីបន្ទោសខ្លួនឯងនិងឆាប់ភ័យខ្លាចជាដើម លោកជំទាវថាកុមាររងគ្រោះទាំងនោះភាគច្រើនគឺមានអារម្មណ៍ពិបាកក្នុងការទុកចិត្តអ្នកដទៃអស់សង្ឃឹមបាក់ទឹកចិត្តឯកាច្របូកច្របល់ខកចិត្តស្ដីបន្ទោសខ្លួនឯងនិងឆាប់ភ័យខ្លាចជាដើមលោកជំទាវថាការរីកចម្រើនផ្នែកបច្ចេកវិទ្យាព័ត៌មានរបស់ពិភពលោកបានរៀលដាលទៅដល់គ្រប់ទីកន្លែងក្នុងនោះក៏មានកម្ពុជាផងដែរប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានឬហៅថាប្រព័ន្ធអ៊ីនធឺណិតបានជួយសម្រួលដល់សកម្មភាពការងារនិងការងារចា
ឡើង គួរ ឲ្យ ព្រួយ បារម្ភ ពី ប្រព័ន្ធ អ៊ីនធឺណិត នេះ ដែរ ដូច ជា ការ ចាប់ ចម្រិត ដូច ជា ការ ជួញ ដូរ ខុស ច្បាប់ ការ រំលោភ បំពាន និង ការ កេង ប្រវ័ញ្ច ផ្លូវ ភេទ ជា ពិសេស នោះ គឺ ទៅ លើ ស្ត្រី និង កុមារ ដែល ជា ក្រុម គោល ដៅ ជា ដើម លក្ខ នោះ បាទ អញ្ចឹង ទេ បញ្ហា ទាំង អស់ នេះ គឺ បាន កើន ឡើង និង រីក រាល ដែរ យ៉ាង ឆាប់ រហ័ស នៅ ក្នុង តំបន់ អាស៊ី អាគ្នេយ៍ នៅ ខាង អាស៊ី ប៉ាស៊ីហ្វិក ហើយ ក៏ តម្រូវ ការ ទាំង នេះ កុមារ ក៏ ត្រូវ បាន ទទួល នៅ យុត្តិធម៌ តាម ផ្លូវ ច្បាប់ ដែល ជា ផ្នែក មួយ ក្នុង ការ ជំរុញ ឲ្យ ដំណើរ ការ ស្ដារ នីតិ សម្បទា ភាព រលូន និង ឆាប់ ជា សះស្បើយ លោក ជំទាវ អគ្គ លេខាធិការ បញ្ជាក់ ទៀត ថា ការ កេង ប្រវ័ញ្ច ផ្លូវ ភេទ លើ កុមារ តាម ប្រព័ន្ធ អ៊ីនធឺណិត គឺ ជា ប្រព័ន្ធ នៃ ការ កេង ប្រវ័ញ្ច និង ការ រំលោភ បំពាន ផ្លូវ ភេទ លើ កុមារ ដែល កំពុង កើត មាន លើ ប្រព័ន្ធ អ៊ីនធឺណិត ដោយ គេ ប្រើ គេហទំព័រ ប្រើ ប្រព័ន្ធ ផ្សព្វផ្សាយ សង្គម កម្មវិធី ទូរស័ព្ទ ដៃ ឆ្លាតវៃ ជា ដើម ឡាក់ នោះ នៅ កម្ពុជា ការ កេង ប្រវ័ញ្ច ផ្លូវ ភេទ លើ កុមារ តាម ប្រព័ន្ធ អ៊ីនធឺណិត កើត មាន ឡើង គួរ ឲ្យ ព្រួយ បារម្ភ និង ទាមទារ ឲ្យ មាន ការ ដោះ ស្រាយ ជា បន្ទាន់ នៅ មុន ពេល វា កើត ឡើង បន្ថែម ទៀត ចំពោះ ទំហំ នៃ ផល ប៉ះ ពាល់ នៃ ដំណើរ ការ ស្ដារ នីតិ សម្បទា របស់ កុមារ រង គ្រោះ ត្រូវ ការ គាំទ្រ ទាំង ផ្លូវ ចិត្ត និង ផ្លូវ កាយ ពី សំណាក់ ឪពុក ម្ដាយ ពី អាណា ព្យាបាល ពី អ្នក ជំនាញ និង សហគមន៍ ផង ដែរ ស្របពេល ពេល ដែល បច្ចេក វិទ្យា កាន់ តែ មាន ភាព រីក ចម្រើន និង ការ ប្រើ ប្រាស់ ទូរស័ព្ទ ដៃ វៃ ឆ្លាត មាន ការ ពេញ និយម នោះ ការ កេង ប្រវ័ញ្ច ផ្លូវ ភេទ លើ កុមារ តាម ប្រព័ន្ធ អ៊ីនធឺណិត ក៏ បាន ក្លាយ ជា ក្តី បារម្ភ ថ្មី មួយ ទៀត ដែល ទាមទារ ឲ្យ ភាគី ពាក់ព័ន្ធ ចាំ បាច់ ត្រូវ តែ ធ្វើ ការ រួម គ្នា ដើម្បី ទប់ ស្កាត់ និង ការ ពារ ការ រំលោភ បំពាន នេះ កុមារ កម្ពុជា មួយ ចំនួន ឯ កំពុង ប្រើ ប្រាស់ ទូរស័ព្ទ ដៃ វៃ ឆ្លាត អាច ក្លាយ ជា គោល ដៅ នៃ ជន រង គ្រោះ នេះ ពី ការ រំលោភ បំពាន តាម ប្រព័ន្ធ អ៊ីនធឺណិត នេះ បាទ អញ្ចឹង បច្ចេក វិទ្យា វា បាន ជួយ សម្រា សម្រួល ជា ពិសេស នឹង គឺ ឲ្យ មាន ការ រីក ចម្រើន ទៅ លើ វិស័យ ផ្សេង ផ្សេង ហើយ នៅ ក្នុង ក៏ បាន ចាស់ ឥទ្ធិពល និង ផល អវិជ្ជមាន មួយ ចំនួន ដែរ តទៅ ទៅ នឹង ការ កេង ប្រវ័ញ្ច ផ្លូវ ភេទ ទៅ លើ ស្ត្រី និង កុមារ នោះ បាទ